ដំណាងអាយកាអមសាលាដំបងខេត្តពោធិ៍សាត់បានចេញដីកាកោះហៅអភិបាលស្រុកវិលវែងម្នាក់ឲ្យចូលបំភ្លឺនៅដើមខែវិច្ឆិកាខាងមុខនេះតាមបណ្ដឹងរបស់មេវិជ្ជាការវរៈលេខ144ពាក់ព័ន្ធទៅនឹងការបំភ្លេចបំផ្លាញទ្រព្យសម្បត្តិនៅឃុំថ្មដាស្រុកវិលវែងកាលពីថ្ងៃទី20ខែកុម្ភៈ ឆ្នាំ2021នេះក្នុងដីកាចុះថ្ងៃទី26ខែតុលាឆ្នាំ2021ព្រះរាជអាជ្ញារងអមសាលាដំបងខេត្តពោធិ៍សាត់លោកខំវណ្ណមនីរតបានកោះហៅអភិបាលរងស្រុកវិលវែងលោកច័ន្ទវិចិត្រឲ្យចូលទៅបំភ្លឺនៅសាលាដំបងខេត្តនេះនៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2021ខាងមុខពាក់ព័ន្ធទៅនឹងករណីចោទប្រកាន់ថាបានបំភ្លេចបំផ្លាញទ្រព្យសម្បត្តិ ប្រព្រឹត្តនៅចំណុចភ្លុកដំរីក្នុងភូមិសង្គមថ្មីឃុំថ្មដាស្រុកវិលវែងខេត្តពោធិ៍សាត់កាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2021នេះដីកាដដែលបានកោះហៅនោះធ្វើឡើងតាមបណ្ដឹងរបស់មេវិជ្ជាការរងវរៈលេខ140ចំណុះឲ្យកងពលតូចអន្តរាគមន៍លេខ14លោករយកនដែលចោទអភិបាលស្រុកវិលវែងគឺលោកច័ន្ទវិចិត្រ ថាបានបំភ្លឺបំផ្លាញទ្រព្យសម្បត្តិនៅក្នុងដីចំការរបស់មេវិជ្ជាការរងវរៈ114លោករាយកនស្ថិតនៅក្នុងចំណុចភ្លុកដំរីភូមិសង្គមថ្មីឃុំថ្មដាស្រុកវិលវែងខេត្តពោធិ៍សាត់ទោះជាយ៉ាងណាក៏ដោយសារព័ត៌មានរបស់ខេមបូឌៀដេលីនៅមិនទាន់អាចសុំការបំភ្លឺពីអភិបាលស្រុកវិលវែងលោកច័ន្ទវិចិត្រពាក់ព័ន្ធទៅនឹងការចោទប្រកាន់របស់មេវិជ្ជាការរងវរៈលេខ144លោករាយកនបានទេនៅថ្ងៃទី24ខែតុលានេះ